ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាគូឲ្យសោកស្ដាយដែលក្មេងប្រុសម្នាក់ស្លាប់បាត់បង់ជីវិតដោយសារតែលេងដុតផើកបាទនឹងដោយសារអីគឺដោយសាររឿងមងសាយរឿងដុតផើកដើម្បីទទួលទេវតាឆ្នាំថ្មីអីអីអីគួរណាស់ថាដុតផើកដុតអីឲ្យបានត្រឹមត្រូវប្រយ័ត្នប្រយែងទាំងអស់គ្នាកុំឲ្យប៉ះពាល់បាទខ្ញុំឃើញថាអសោក្មេងណាស់អាយុប្រហែលឆ្នាំលោកតោអាយុប្រហែលជា8ឆ្នាំទេបាទគ្នាអត់ដឹងអីទេបាទគ្នាអត់ដឹងអីឆ្នាំអស់លោកមេត្តាមេត្តាឲ្យបានត្រឹមត្រូវធ្វើឲ្យបានត្រឹមត្រូវកុំចង់បានរបស់នេះមួយយើងភ្លេចនឹងការពៀដូចខ្លះគេក៏អុចធូបអុចធូបឲ្យទៅក្រៅបាត់ឆេះផ្ទះអស់បាត់ទៀតអាហ្នឹងទេបណ្ដាចូលឆ្នាំថ្មីរបស់ចិនហ្នឹងឆេះផ្ទះបណ្ដោយឥឡូវឃើញថាចូលរួមសោកស្ដាយនៅក្មេងដែលគ្នាអត់ដឹងអីសោះបាទអាយុ8ឆ្នាំទេឃើញដូចមមាញឃើញភ្លើងអញ្ចឹងបាទអត់ដឹងទេចូលភ្លុកឆេះរោលឥឡូវគាត់បែរទៅបាត់បង់ជីវិតដោយសារគ្រាន់តែមើលផៅមើលគេដុតផៅអញ្ចឹងត្រូវអូភាពយុត្តិធម៌ណាមួយសម្រាប់ជនរងគ្រោះដែលក្មេងគ្នាអត់ដឹងអីនេះបាទបាទតាពិតទៅក្មេងៗគ្នាចូលចិត្តលេងផៅហ្នឹងដោយសារមិនចាស់ពីក្មេងបាទបាទខ្ញុំគេអាយុពីក្មេងក៏ទៅដុតផៅដែរលេងផ្សែវទៀតមិនត្រូវផៅបាទនិយាយពីដុតវាវល់ពុះផងផាំងផងផាំងហ្នឹងអញ្ចឹងចាស់ចាស់ហាមប្រាមហើយថាកុំលេងគ្រោះថ្នាក់បើតែចិត្តជាក្មេងបាទចង់ទៅលេងអញ្ចឹងវាលួចទៅទិញផៅហ្នឹងយកមកលេងជាមួយមិត្តភក្តិហើយលេងណាអលលស្រីគាត់លេងហ្នឹងលេងរបៀបធ្វើឲ្យក្ដុងក្ដាំងឲ្យបានលឺសំឡេងខ្លាំងគាត់ដាក់នៅក្នុងធុងសាំងហ្មងបាទគាត់ប្រើធុងសាំងមួយប្រប៉ុណ្ណាណៃអ្នកចៃទេរូបភាពបាទគាត់យកផៅទៅដាក់ធុងសាំងបាទហើយប្រកាប់ឲ្យបានគាត់ដុតមកគាត់ដុតទៅអាក្មេងដែលស្លាប់ហ្នឹងគាត់ចូលក្បែរហ្នឹងចូលចាំមើលហ្នឹងអាធុងសាំងហ្នឹងមានណាពេលដែលវាផៅវាផ្ទុះទៅធុងសាំងហ្នឹងវាមិនប៉ើងបាទបាទវាដល់ប៉ើងទៅវាហោះមកបុកផ្ទៃមុខត្រូវផ្ទៃមុខត្រូវភ្នែកបាទហេហើយត្រូវទ្រូងទៀតមកផឹងទៅហើយអាធុងសាំងហ្នឹងអលលស្រីនោះហោះប្រហែលជា6ម៉ែត្រ5 6ម៉ែត្រទៅលើទៅប៉ះនោះតំបោសាំងកស័យនោះលេហើយមិនតិចណាកម្លាំងនេះបាទហើយផៅនេះមិនគួរមានកម្លាំងខ្លាំងដល់ម្លឹងដែរមិនគួរឲ្យមានលក់នៅលើទីផ្សារអលលស្រីបាទខ្លាំងណាស់ផៅនេះដាក់ស្អីផាប់ផាប់ផាប់មកបាទផៅហ្នឹងគឺមានស្លាកប្រអប់វានោះគឺផាប់ផាប់បាទហើយក្មេងៗគេដឹងអីអលលស្រីនេះផាប់ផាប់បាទផៅនេះផៅវៀតណាមអលលស្រីផលិតនៅប្រទេសវៀតណាមមិនគួរឲ្យមានចរាចរផៅគ្រោះថ្នាក់ម្លឹងម្លឹងទេធុងសាំងមើលធុងសាំងឡើងកោងហ្មងប៉ោងប៉ោងហ្មងពីតបាទមិនធម្មតាទេគេគិតតែលេងផ្ទុះនោះឲ្យបានសុបាយឬសូភុងផាំងទៅអូលោកលោកមិនគួរស្លាប់ទេបាទបងប្រុសនឹងគឺឈ្មោះផាន់ណាដារ៉ូឈ្មោះព្រួនណាអាយុ8ឆ្នាំទេបាទរស់នៅភូមិពោក្រោមគុំត្រូវស្លាស្រុកស្អាងខេត្តកណ្ដាលនៅស្រីឪពុកម្ដាយនោះគឺថាយំត្រហូបោកខ្លួនអាណិតកូនស្លាប់បាត់ទៅហើយធ្វើម៉េចបាទហើយមួយទៀតអាក្មេងដែលលេងជាមួយអាយុតែ5ឆ្នាំទេឈ្មោះម៉ាំងម៉ងមនុបាទជាមួយគ្នានឹងលេងនឹងហើយលេងទៅនោះអត់អីរួចខ្លួនបាទហើយអាផៅនោះវាជិះទៅទិញនៅផ្ទះចិត្តខាងនោះចិត្តនឹងភូមិនោះបាទយកមកដុតដាក់ក្នុងធុងសាំងអញ្ចឹងទៅតែមើលទៅគូអញ្ញាធរចុកកំអើមានផៅបាទកំអើមានផៅដុតផៅប្រព្រឹងប្រព្រងអីមងសាយគឺអញ្ចឹងដែរមងសាយលោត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 ខោអាបច្ចេកទេសបៃតងធ្លាក់បាក់កកក៏មានដែរបាទអត់ទេនោះបៃតងបាទហួលពងដឹងស្អីស្អុកនេះយកទៅប៉ែតតែម្ដងនេះហើយបានថាអូយបបាក់និយាយបបាក់និយាយសើសុំឲ្យអាញាធមមេតាមានវិធានការចំពោះអ្នកដុតផៅក្តិងក្តុងក្រាំងអីអូយវាសុខមានសន្តិភាពអត់មានកំភ្លើងអត់មានលឺស្អីទេសុំឲ្យស្ងាត់ស្ងៀមបាទខ្ញុំអាណិតណាស់លោកអើយក្មេងគ្នាទៅតែ8ឆ្នាំបាត់បង់ជីវិតបាទរស់មិនតាន់បានស្គាល់ពលឺអីផងបាទបែបបាត់បង់ជីវិតកូនគេកូនយើងឲ្យលោកបាទតម្រាំបាន8ឆ្នាំហត់ណាស់បាទហត់ហត់យកតែមែនតែនអញ្ចឹងសូមឲ្យបងប្អូនជាពិសេសអ្នកលក់កុំចង់បានលួយពីក្មេងហើយកុំធ្វើរបៀបអញ្ចឹង
ដោយអាពួកលក់គ្រឿងញៀនស្អីស្អីចឹងចាប់បានបាញ់ចោលហ្មងអាមនុស្សចឹងបាទបាញ់ចោលហ្មងបកែពេកអីចង់ធ្វើបាបមនុស្សគ្នាជក់ទៅខូចខួរក្បាលឬឈួតទៅមិត្តភក្តិខ្ញុំម្នាក់ហ្នឹងឥឡូវឈួតបាត់ហើយមិត្តភក្តិខ្ញុំលោកកតង់បាទធ្វើការជាមួយគ្នាហើយគាត់ធ្វើការនៅទូតអាមេរិកទៀតដល់គាត់អែរឺខ្លាំងពេកទៅទូតអាមេរិកឲ្យគ្នាឈប់ដល់ឲ្យគ្នាឈប់គ្នាចាប់ដើមបាយសើបាយសើជក់ស្អីអញ្ញែអញ្ញៃទៅឥឡូវដើរស្រាក់ពេញពេញបាទដើរស្រាក់មកខ្ញុំឃើញអាណិតណាស់ប៉ុន្តែធ្វើយ៉ាងម៉េចជីវភាពគាត់ផងណាមួយគាត់មានបញ្ហាខួរក្បាលផងបាក់ទឹកចិត្តទៀតអញ្ចឹងមុននឹងធ្វើអីមួយសូមឲ្យគិតកុំចង់បានលុយគេពេកណាអ្នកខ្លះនឹងលក់អាគ្រឿងញៀនអីសារាងចាក់គ្រឿងញៀនចូលសរសៃចេះថាទៅតលក់ចង់បានប្រហែលអាសារាងមួយ 1,000 ហ្នឹងកុំឲ្យទៅមកកុំឲ្យមកអញ្ញាធោះចាប់បានយកទៅធ្វើយ៉ាងម៉េចកុំឲ្យប្រឡែងបាទកុំឲ្យប្រឡែងខ្ញុំសនំពោអញ្ចឹងហើយឃើញថាបងប្អូនយើងមួយចំនួនអឺប៉ុន្តែយើងក៏ជួយផ្សាយដែរជឿឲ្យផុតគ្រឿងញៀនជឿឲ្យផុតគ្រឿងញៀនហើយការបើកបោចរាចរណ៍យ៉ាងដែរមើលមកចូលឆ្នាំហ្នឹងប្រហែលគ្រោះអ្នកចរាចរណ៍ប្រហែល700នាក់ណាជិត100នាក់បាទជិត100នាក់ហ្នឹងមកចូលឆ្នាំខ្លាំងជាងវ៉ៃរុស្ស៊ីឥឡូវវ៉ៃរុស្ស៊ីគេកើតមកប្រហែលដូចជាមួយទឹកពីរទឹកបាទតែ80នាក់ដែលស្លាប់បាទហើយយើងគ្រោះអ្នកចរាចរណ៍ទៅចូលឆ្នាំចិនចូលឆ្នាំចិន100នាក់ហ្នឹងសរុបអាហ្នឹងសរុបទិន្នន័យខ្លះខ្លះបងមិនតន់ច្បាស់ទេអញ្ចឹងអស់លោកមេត្តាគិតពិចារណាជាពិសេសស្វឹងកំបើកបោប៉ុន្តែរឿងផឹកទឹកថ្នោតក៏ស្វឹងដែរណាកំថាបាទទឹកថ្នោតជូរស្វឹងដែរបាទកាច់ស្វឹងដែរណាអញអង្គុយខុងរឹងអីបាទហើយកំអាងថាអីបលិសទៅឆែកជាតិអកលអត់មានតវ៉ាអត់ទេអត់មានទេតាតាតុនតាងើបដួលក្ដាំងអាហ្នឹងអត់ឲ្យបើកទេបាទថាតោះតែផ្លុំមិនឃើញទេមែនផ្លុំមិនឃើញទេផ្លុំអត់ឃើញទេលោកចាញ់យូផ្លុំអត់ឃើញទេបាទអីអាថ្នោតជូរស្វឹងងុំតាអេមែនស្វឹងងុំតាស្វឹងងុំមកងុំមកអញអង្គុយខុងរឹងអង្គុយខុងរឹងកុំឲ្យងើបកុំងើបអីកុំងើបបាទតាងើបតែអូអូបាទសុំជាស្រ័យបាទមិនលេងទេបាទគមត្រផលិតផលកាលផលិតផលកកខកខ្មែរបាទបាទជួយគ្នាបាទបាទ